បាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានរថយន្តមួយគ្រឿងនេះជាប្រភេទឡានយើងហៅថាស្លាមនេះស៊េរីឆ្នាំ97បងប្អូនឯកសារគ្រប់ឡានខ្ចីញញមើលលេងលេងមកជុំសិនណាទឹកថ្នាំរួចរាល់ហើយបងប្អូនទឹកថ្នាំស្អាតឡានលេងហើយទៀតដាក់ spoiler ទៀតមើលខាងក្នុងខាងក្នុងរៀបចំស្អាតមានស្រោមកៅអីថ្មីរុំបងប្អូនយកទៅប្រើប្រាស់ខំណងឡានពេលជាតម្លៃវិញធូររៀបចំហើយបងប្អូនឡានម៉ាស៊ីនត្រជាក់ជាក់ស្រាប់ស្រោមកៅអីថ្មីកម្រាលជើងថ្មីទាំងអស់ហ្នឹងហើយបងប្អូនបើមានចំណាប់អារម្មណ៍អាចតាក់ទងតាមលេខទូរស័ព្ទរបស់ខ្ញុំតាម link ខាងក្រោមក៏បានដែរឬក៏ add Telegram មកខ្ញុំដាក់លេខនៅនឹងឲ្យស្រេចហើយបាទសូមអរគុណសម្រាប់ការតាមដានទាំងអស់គ្នាbye bye អរគុណច្រើន។